សូមអនុញ្ញាតគោរពជំរាបសួរអស់លោកលោកស្រីនាងកញ្ញានិងប្រិមិត្តជាទីគោរពនិងជាទីរាប់អានជីមីត្រូវការបុរសតែមិនចង់នៅចិត្តអ្នកផ្សេងក្រៅពីរូបនាងពេញមួយជីវិតធ្លាប់តែឮនិងឃើញពិធីការនីរូបស្រស់រៀងស្រលូនជីមីបង្អួតសម្រស់និងឈុតសម្លៀកបំពាក់បែបយុវវ័យទាន់សម័យតែពេលនេះនាងបានដឹកដៃគូស្នេហ៍ថតរូបបែបបុរាណនិងសម័យអាណានិគមនិយមបារាំងមើលទៅពិតជាប្លែកនិងទាក់ទាញជាខ្លាំងហើយអ្វីដែលពិសេសនោះនាងភ្ជាប់ជាមួយសារដែលមានអត្ថន័យមួយទៀតផងនេះជាលើកដំបូងដែលគេបានឃើញជីមីនិងគូស្នេហ៍ថតរូបនៅក្នុងឈុតបែបនេះមើលទៅពិតជាស័ក្តិសមជាខ្លាំងទាំងសម្លៀកបំពាក់ក៏ដូចជាការតុបតែងលម្អគ្រឿងបែបបុរាណទាំងនេះអ្វីដែលកាន់តែចាប់អារម្មណ៍នោះគឺរូបភាពមួយនេះភ្ជាប់ជាមួយនឹងអត្ថន័យដែលជីមីបង្ហាញថាខ្ញុំមិនត្រូវការមនុស្សម្នាក់មកឈរក្បែរខ្ញុំព្រោះតែគាត់ឯកាឬគ្រាន់តែត្រូវការគ្នានោះទេតែខ្ញុំត្រូវការមនុស្សម្នាក់ដែលឈរក្បែរខ្ញុំដោយហេតុផលតែមួយគត់គឺក្នុងមួយជីវិតនេះគាត់មិនចង់នៅជិតនរណាផ្សេងក្រៅពីខ្ញុំការលើកឡើងរបស់ជីមីបានធ្វើឲ្យអ្នកគាំទ្រជាច្រើនពេញចិត្តស្ដោកតែម្ដងហើយជូនពរឲ្យចំណងស្នេហ៍នាងនិងគូស្នេហ៍កាន់តែស្រឡាញ់គ្នាទ្វេដងជីមីបានសម្រេចបំណងនាងដោយទទួលបានការស្រឡាញ់ពីសំណាក់បុរសម្នាក់ដែលនាងបានចាត់ទុកថាជាក្រាស់អស់រយៈពេល5ឆ្នាំពេលនេះចំណងស្នេហ៍របស់ពួកគេកាន់តែស៊ីជម្រៅនិងទទួលបានការគាំទ្រនិងសាទរពីសំណាក់អ្នកគាំទ្រទៀតផងអ្នកទាំងពីរស័ក្តិសមទាំងព្រមមិនថារូបសម្រស់សមត្ថភាពសូម្បីតែឈ្មោះក៏ដូចគ្នាផងដែរបាទអស់លោកអ្នកនាងកញ្ញានិងប្រិយមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងអ្នកនាងជីមី